បងប្អូនទាំងអស់គ្នានៅល្ងាចថ្ងៃទី18ខែមករាឆ្នាំ2026នេះខ្ញុំកំពុងតែស្ថិតនៅច្រកកោះស្គរតែម្ដង ដែលបំរុងនឹងបង្កើតចំណតរថយន្ត PC មួយដើម្បីប្រមូលការដឹកស្រូវរបស់បងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅក្នុងឃុំកោះសំពៅស្រុកព្រាមចរខេត្តព្រៃវែងតែម្ដងខាងក្រោយខ្ញុំនេះកាលមុនគឺមានការសកម្មភាពនៃការបុកគ្រឹះរួចជាស្រេចដែលជាការស្នើរបស់លោកស្រីមាសលក្ខណាប៉ុន្តែក្រោយពីបងប្អូនប្រជាពលរដ្ឋមានការតវ៉ាក៏ដូចជាមានការផ្សព្វផ្សាយជាបន្តបន្ទាប់ក៏ស្រាប់តែទាំងអស់នេះបានរុះរើវិញមានថាអ្វីដែលជាការក្រងក្នុងការបុកស្គ្រឹះរងចាំការធ្លាក់ការអនុញ្ញាតពីខាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឥឡូវនេះត្រូវបានរុះរើវិញអស់ហើយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋក៏មានការសាទរផងដែរខ្ញុំចង់ជំរាបបងប្អូនថាចេះលោកស្រីមាសលក្ខណាដែលជាម្ចាស់ទុននេះបានស្នើទៅកាន់រដ្ឋបាលខេត្តព្រៃវែងដើម្បីបង្កើតនៅចំណតរថយន្តមួយគឺច្រកកោះស្គរនេះតែម្ដងដើម្បីមានថាប្រមូល PC ពីបងប្អូនដែលដឹកស្រូវឆ្លងទៅវៀតណាមខាងក្រោយខ្ញុំនេះគឺឆ្លងតែស្ទឹងទេគឺដល់ប្រទេសវៀតណាមហើយប៉ុន្តែក្រោយពីបានទទួលដំណឹងនេះឃើញថាបងប្អូនប្រជាពលរដ្ឋក៏ដូចជាក្រុមហ៊ុនមួយចំនួនក៏បានធ្វើលិខិតជាលាយលក្ខណ៍អក្សរគ្រប់ជូនលោកអភិបាលខេត្តព្រៃវែងដើម្បីស្នើទប់ស្កាត់ជំទាស់ដាច់ខាតមិនឲ្យមានការបង្កើតនៅច្រកកោះស្គរដែលជាការប្រមូល PC ពីបងប្អូនដែលដឹកស្រូវទៅលក់នៅប្រទេសវៀតណាមនោះទេដោយសារតែបច្ចុប្បន្ននេះមានកន្លែងថ្លឹងស្រូវស្រាប់ហើយពេលដែលបងប្អូនដឹកស្រូវមកលក់គឺថាធ្វើការថ្លឹងមិនគិតថ្លៃទេហើយប្រមាណគីឡូគិតតម្លៃប្រមាណគឺឈ្មួញគាត់គិតតាមតំណែងប៉ុន្តែបើសិនជាចំណតរថយន្តកោះស្គរនេះបានបង្កើតឡើងមានថាជាបន្ទុកមួយផ្នែកទៀតរបស់បងប្អូនប្រជាកសិករតែម្ដងដោយសារការថ្លឹងត្រូវតែអស់លុយហើយលុយទាំងអស់នោះនឹងត្រូវបានធ្លាក់ទៅដល់ក្រុមហ៊ុនដែលជាការបន្ទុកបន្ថែមទៅដល់បងប្អូនប្រជាពលរដ្ឋឥឡូវនេះទោះបីយ៉ាងណាក៏ដោយសំណើរបស់លោកស្រីមាសលក្ខណាតាមរយៈរដ្ឋបាលខេត្តព្រៃវែងក៏បានដាក់ស្នើទៅកាន់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរួចហើយរងចាំតែការសម្រេចតែប៉ុណ្ណោះទន្ទឹមនេះផងដែរឃើញថាបងប្អូនប្រជាពលរដ្ឋនៅតែទទូចស្នើសុំឲ្យខាងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសូមមេត្តាកុំអនុញ្ញាតឲ្យមានការបង្កើតនៅច្រកកោះស្គរនេះអីដោយសារតែជាការបន្ថែមបន្ទុកទៅដល់បងប្អូនប្រជាពលរដ្ឋខ្ញុំបានមកដល់ផ្ទាល់នេះដើម្បីថតរូបភាពជាក់ស្ដែងហើយសាកសួរបងប្អូនប្រជាពលរដ្ឋអំពីការមិនពេញចិត្តក៏ដូចជាការជំទាស់មិនឲ្យមានការបង្កើតនៅច្រកដើម្បីប្រមូល PC នៅចំណុចច្រកកោះស្គរនេះទេបើសិនបើមានអ្វីថ្មីបន្ថែមខ្ញុំនឹងរាយការណ៍ជូនបងប្អូនទៀតអរគុណ ព័ត៌មានថាមានអភិបាលខេត្តព្រៃវែងអញ្ចឹងចង់បង្កើតបេនស៊ីបេនយកស៊ីស្រូវពីកសិករអញ្ចឹងបើកុំសុំស្នើកុំឲ្យកើតមានអីបើសិនតែកើតមានតម្លៃស្រូវកាន់តែចុះថោកទៀតហើយអញ្ចឹងស្នើសុំកុំឲ្យមានអីសុំបើតែមិនទាន់មានបស៊ីស្រូវផងវាស្រូវចុះថោកយ៉ាងហ្នឹងហើយបើមានបេនយកបស៊ីស្រូវទៀតកសិករកាន់តែយ៉ាប់ទៀតហើយដូច្នេះស្នើសុំកុំឲ្យមានអី ហើយឥឡូវឮថាគេដាក់យកប្រទីពុននៅកោះរកាហើយនឹងកោះស្គរនេះឥឡូវសូមឲ្យរាជរដ្ឋាភិបាលជួយដោះស្រាយពីបញ្ហាហ្នឹងផងកុំឲ្យស្រូវធ្លាក់ថ្លៃពេកប្រជាជនពិបាកធ្វើស្រែណាសូមសំណូមពរឲ្យរាជរដ្ឋាភិបាលជួយមើលប្រជាជនកសិករផងស្នើសុំកុំឲ្យយកប្រទីពីប្រជាជនពួកឲ្យប្រជាជនធ្វើស្រូវបាន ផលក្រាន់បើដែរតែគ្រាន់តែថាបើថាយកវិធីទៀតហ្នឹងអស់ហើយគ្មានបានអីទេចាសូមអរគុណចា ហើយមានដូចថាមានយកថ្នាក់លើមកថាមានយកស្រូវពូនស្រូវនៅខាងផ្លូវច្រកកោះលកាអីយកស្រូវបស៊ីស្រូវបស៊ីអីកុំឲ្យមានកុំឲ្យមានទៀតសំណូមពរអញ្ចឹងហើយតែមានស្រូវយកបស៊ីអញ្ចឹងស្រូវកាន់តែធ្លាក់ថ្លៃឲ្យឈ្មួញទម្លាក់រហូតហើយសំណូមពរឲ្យក្រសួងថ្នាក់លើកុំឲ្យមានអញ្ចឹងចឹង ខ្ញុំបាទឈ្មោះសាទស្រស់នៅភូមិបឹងវែងឃុំដំរីពួនស្រុកស្វាយទ័រខេត្តព្រៃវែងឥឡូវហ្នឹងឮថាមានព័ត៌មានមួយទៀតថាខាងអាជ្ញាធរហ្នឹងយក យកបស៊ី បស៊ីនៅខាងកោះស្គរនិងកោះលកា ហើយស្រូវកំពុង ស្រូវ ធ្លាក់ កំពុង ថ្លៃ ធ្លាក់ យ៉ាង ថ្លៃ ហ្នឹងហើយយកអញ្ចឹង យកបស៊ីទៀតឲ្យប្រជាកសិករយើង ខំអីទៀត សង្ឃឹមអី បើយកបស៊ី បើ ពួន យើងយក យកបស៊ីអញ្ចឹង យកបស៊ីយកអីនៅតាមនោះខ្ញុំចង់ឈ្មួញគាត់ចេះតែ គាត់ចេះតែ ថោក ថោកស្រូវយើង ឲ្យស្រូវយើងកាន់តែថោកទៅទៀត ហើយ ដល់ ឲ្យកសិករយើង ឲ្យក សង្ឃឹម សិករ អី មានសង្ឃឹម ព្រោះ អី ធ្វើស្រែបាន ហើយ 1គីឡូ700 1គីឡូ700អញ្ចឹងខ្ញុំសូមសំណូមពរដល់រដ្ឋាភិបាល កុំឲ្យមាន កុំឲ្យមានការយកបស៊ី ចាយកបស៊ី បា តាម ទតាមបណ្ដាល កោះ គោហើយកោះលកា កោះ នោះ លកានៅ ឲ្យឈប់ កោះស្គរ កោះស្គរ កុំឲ្យមាន កោះលកាកុំឲ្យមានតទៅទៀត តទៅទៀត ក្នុងពើប៉ុណ្ណឹង ពើហើយបានឈ្មួញទិញបានថ្លៃបាទ។